ផ្ទះលៀននេះ10000ដុល្លារអូន10000ដុល្លារអាចឲ្យមនុស្សមនុស្សនិយាយទៅខ្លៃទេវតាបានអើយ10000ដុល្លារអាចបង10ដុល្លារនេះខ្ញុំជួលហូបសាច់អាំងថ្ងៃមុខយប់មិញឃើញទេគាត់ឲ្យ3ផ្លែតលុយគាត់ឲ្យ3ផ្លែត5លុយ5លុយហាអាគាត់ហាបុកដូចគាត់មានអញ្ចឹងហាតម្លាក់ពាកអឺមិនមិនចូលមកហើយមានបាយតែមកស្គាល់អាចអាចឥឡូវគាត់មានវិញសាមុនកាត់ជើងមេលេងស្គាល់មៀងនិយាយធ្លាក់លុយរកលុយដល់សារគាត់អត់កាត់ជើងមេមើលទៀតលុយវិញជប់ស្គាល់មីអរៀងឯងក៏រៀងអរៀងហើយមួយទៀតបងអូនមួយទៀតណាបងណាចាំមើលស្អែកចាំមើលស្អែកតើលៀងឈ្នះឬក៏យ៉ាងណាក្តីបងអូនសេអីមកមីម្នាក់មួយលៀងពឹងហ្វែនលៀងអីទៅប្រហែលណាដូចជាលៀងអីទៅលៀងអីអាចឈ្នះ10000ដុល្លារ10000ដុល្លារបន្តិចណាលៀងណាលៀងណាលៀងណាពីរនាក់ពីរនាក់ពីរនាក់ដើរលេងទៅស្គនចាំលើ3ម៉ែត្រទៀតអាចបានបានទេ1ម៉ែត្រ45 1ម៉ែត្រ52ហ្នឹងបងទៅបាន2ម៉ែត្រ9ទៀតហ្នឹងអត់បានទេបងអូនស្អែកបងអូនស្អែកស្អែកអាលៀងបងអូនសង្ឃឹមអត់សង្ឃឹមអត់ថាអាលៀងឈ្នះបងមើលសាច់ម៉ាមីមើលសាច់ម៉ាមីមិនទល់មិនទឹកមិនទល់លុយលេទេមើលសាច់ម៉ាមីមើលសាច់ម៉ាមីអាជប់លៀងបាទអាជប់លៀងអាបងប្អូនមកចាប់បានបាយដាក់នេះខ្ញុំអាយតើនិយាយខ្ញុំអាយតើនិយាយទិញមុខគ្រោកទិញម៉ូតូឲ្យស្អីអត់ទិញសាំងឲ្យស្អីណាខ្ញុំតើនិយាយបងអូនស្អែកហ្នឹងម៉ូតូផងណាស្អែកយើងទៅអូនសាច់អាលេងអស់គ្នាគាត់តែស្អីថៃគេទៀមមកយកអាលេងនេះគឺមកគេថៃមកទៅទៅទៅយកអេអរេគេចាំអូនស្អែកខ្ញុំនិយាយមិនម៉ាត់ឡើយម៉ាត់ម៉ាត់ញ៉ាំម៉ាត់ឡនេះបងឯងណាសាច់ឯងញ៉ាំម៉ាត់ឡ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 ស្អីបើឈ្នះអូយបងប្អូនបងប្អូនអលៀងនៅក្រែនៅហៀនទៀតនៅហៀនទៀតនៅហៀនទៀតស្អីបើឈ្នះនៅហៀនទៀតនៅអត់ដឹងអត់ដឹងអត់ដឹងប្រកបទៀតនេះបងប្អូនអលៀងនៅក្រែក៏ដាច់មកក៏ឯងអមមានទៀតសក្រែមិនដឹងបងប្អូនអលៀងនៅក្រែស្ដាប់ស្អីបើឈ្នះអីបងអត់ដឹងទេបាយដល់តែគាត់ឈ្មោះហៀលៀងបងឯងហៅស្រីពៅគឺណូគឺខ້ອຍបងហៀលៀងគឺហៀលៀងមិនមែនស្រីពៅទេគឺហៀលៀងបាយគិតតែបងឯងហ្នឹងមិនមែនហៀលៀងទេថ្ងៃអនាគតបាយចាំមើលទៅតែលៀងមកស្រីយកផងចូលមិនលឿនលឿនជាងតាមនេះលឿនលឿនជាងតាមនេះដាក់ទីមើលដាក់ដាក់បងមើលឃើញអត់សោមជើងសោមជើងនេះស្រោបជើងតែទៅស្រោប3ជាន់ទៅបើអត់ជើងគាត់សាច់ទៅជានំគ្រក់វិញបងអូនបងអូនសង្ឃឹមលះលៀងអត់បើបងអូនសង្ឃឹមលះលៀងខ្ញុំសង្ឃឹមខ្ញុំមើលហ្នឹងបងអូនដែលសែចាបងអូនដែលសែបងអូនដែលសែគឺខាងកលៀងអត់សែខាងយីតើឡើយអ្នកសែខាង BA ខាងកលៀងចាស់អ្នកអត់សែខាងម៉ាមីអញ្ចឹងម៉ាមីដឹងតកែអត់ស្រឡាញ់អញ្ចឹងម៉ាមីនៅធំក្តៅធំក្តៅបានរួចហើយមិនបាច់បានទេសោះបងអូនលុយរត់គេដឹងហើយលុយរត់ម៉េចស្អែកម៉ាមីទឹកម៉ាមីស្អែកម៉ាមីអត់សុខខ្លួនបងខ្ញុំលើកមកតាមតរងតែបើសិនជាលៀងគាត់ស្វាយគាត់សឈ្នះម៉ាមីអាលៀងឡើងតំណែង BA បន្ទប់ពីសញ្ញុងអូអរ៉ៃបងបាត់លើ
បានបានលឺបងអីមកលៀងនេះមនុស្សអលៀងដែរលៀបលែណាមនុស្សអលៀងគឺស្អប់លែបំផុតអូជួយអូមនុស្សប្រុសអាចទៅចឹកលែទេហៀលៀងអត់ហៀលៀងក៏ស្អប់លែណាក៏ស្អប់លែរីអាចលើគាត់ជួយអីបងទៅក្រាប់គេថាតិចមកខ្លួនទប់លោកគេលើអីណា30000ណែកថាទី1លៀបលែស្បៃសត30000អូខេហើយបន្តមកកថាមុខគាត់មុខគាត់នៅលៀបលែប្រហែល30000ទៀតហើយបន្តមកដាក់កាហ្វេសម្រាប់ស្រោរៀងទី30000ទៀត30000ពូមកទួខ្លួនស៊ី3ស៊ី30000អាឡាលៀងហងថ្ងៃមានផាត់សម្រាប់មិនអត់ផាត់ថ្ងៃពួកអីមិនស្លុតចង់ផើរងៃមិននឹងគេអាចជ្រោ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 គាត់ថាចេះឥឡូវរឿងមួយទៀតឯងគាត់ថាចេះបងខ្ញុំផើបងឯងរងថ្ងៃបងឯងមានលុយផាត់សម្រាប់មិនខ្ញុំអត់គាត់ថាគាត់បានលុយគាត់លុយម្ដងម្កាលខ្ញុំថាមិនបានលុយម្ដងម្កាលគាត់ថាចេះណាគាត់ថាចេះណាគាត់ថាចេះគាត់ថាគាត់ថាគាត់សុំឲ្យលៀងខ្ញុំសួរឲ្យលៀងមិនខ្ញុំមែនអែមិនបានសលៀងបងមិនបានទៅសុំលៀងអែមិនបានសុំលៀងហើយតែយកពេលបែបមិនតែបងបងឯងចង់ស្រកកឡោបងឯងដល់ថាខ្ញុំលក់ផលិតផលល្អហើយបងឯងដល់ម្រក់របស់ខ្ញុំល្អនៅក្បែងពេកអត់ហើយខ្ញុំសួរបងបាយផៃខ្លះគាត់ថាគាត់ផឹកកាកាវហើយគាត់ផឹកទៅគាត់ផៃពេកគាត់ថាចាំវីតាមីនធម្មតាខ្ញុំខ្ញុំដាក់ទៅស៊ីនហ្មងចុះវីតាមីនគាត់ថាវីតាមីនគាត់លេបកណាលេមកបងមកអត់ហើយលេមកគ្រាប់មកអីក៏មិនភ័យខ្ញុំនិយាយលកោអឡៃអឺខ្ញុំសើបទាំងអស់ខ្ញុំសើបចុះកាហ្វេបាយមានផឹកអត់អឺអ្នករៀងកាមកទៅជាតំកត់ដាច់គេមកកក់ខានផឹកកាហ្វេដល់សាតាំងកត់អាអត់ប្រើឡាមកដាច់គេមកក៏ផ្សារពេកចឹងកត់ខានផឹកអានេះអត់ទេក៏ទៅម៉ែក៏ទៅសាហើយក៏ចូលខ្ញុំខ្ញុំទៅប៉ុនមួយទីមួយខ្ញុំទៅប៉ុនមួយដមូលហ្នឹងមកយកដល់ហើយខាងលើធ្វើបាបតែថាយើងមិនចាប់ប៉ុណ្ណេះមិនចាប់មិនយើងឡាយទៅអីខ្ញុំយើងឡាយទៅអីខ្ញុំទៅប៉ុនមួយដមូលហ្នឹងខ្ញុំទៅប៉ុនមួយដមូលមិនធ្វើបាបខ្ញុំទៅប៉ុនមួយដមូលក៏គាត់ថានិយាយថាប៉ុន្តែរឿងហ្នឹងវាមិនគួរនិយាយគាត់ក៏ដាច់កែមតិចទៅកែមមិនដាច់តិចខ្ញុំអត់និយាយដាច់ធំណាខ្ញុំទៅខ្ញុំក៏ដាច់តិចតែក្រោយមកណាក្រោយមកពេលកាយកឆ្នាំមកឲ្យហើយចាក់ឆ្នាំសាទៀតហើយលេបមិនអីបិញលេបមិនមិនដាច់តិចតិចដាច់មិនជាមុនដំបូងខ្ញុំមកដាច់តិចតែតែលើលើបង្ការនិយាយអស់អីគេអស់សលៃឡើងកន្លះដុំខ្ញុំនិយាយនិយាយមកចឹងតាយកដៃយំយំយំខ្ញុំខ្ញុំអីតាក្រោមមុខហ្នឹងតាក្រោមមុខទៅគាត់ថាគាត់ចុំគាត់ចុំប៉ាតំណឹងហ្នឹងចាំមើលតើមានគេផ្សងខាងអមីញសំចេញទៅខាងមកផ្លែគេទៅមើលកន្លែងដាក់ម៉ូតូស្អាតទៅទួលគេគេប្រាប់មកបាននេះស្វែអីសញ្ញុំចាំងសញ្ញុំអត់ស្មិញមីនឹងកាន់ដល់តោយកយកពីណាអឺឥឡូវហ្នឹងអាណិតគាត់ដែរបងអូននេះអាណិតគាត់ដែរចឹងណាហើយសួរថាបងឯងមានលួយផឹកមែនអត់គាត់ថាគាត់លួយហើយគាត់លួយខ្លោតខ្លះបងឯងនិយាយស្រួលបងខ្ញុំភើបងឯងនិយាយស្រួលខ្ញុំមនុស្សខ្ញុំរាក់ទៅបនបារមីដែរជិះគ្នាវាសត្រូវអញ្ចឹងបងឯងជាស្បួលខ្ញុំអត់ទៅធ្វើបាបទេខ្ញុំកាត់ជិះនេះខ្ញុំធ្វើតបន់ទេរឿងបាបមួយព្រោះខ្ញុំធ្វើខ្ញុំអត់ធ្វើដាច់ខាធ្វើតែឯងទៅខ្ញុំនិយាយប៉ុណ្ណឹងគាត់ថាគាត់អត់បានលួចទេគាត់លួចផឹកម្ដងម្កាលហើយចុះអត់លួចផឹកម្ដងម្កាលមិនវិញគាត់ថាគាត់សុំលៀងខ្ញុំថាចឹងលៀងម៉េចខ្ញុំហើយបងឯងចង់ហូបបងឯងមិនក៏មិនមកសុំខ្ញុំបងឯងដឹងថាសរុបខ្ញុំល្អមិនក៏បងមិនមកសុំខ្ញុំបងសុំលៀងហើយលៀងមិនបងហ៊ានឲ្យខ្ញុំមកសុំបងណាដែរអូសុំតថ្ងៃនេះសុំហើយទេគាត់ថានេះកំប៉ុងលេបកំប៉ុងបោះបងលៀនតែក៏សុំផងនឹងបងដែរអូអូសុំអូបាទចេះលៀនហ្នឹងសុំកាកាហ្វេវីតាមីន3មុខហ្នឹងសុំពីណាងហើយគាត់ហ្នឹងក៏លួចបោះមេផឹកខ្លះស
សុំម្លែកបាត់ខ្លះអូរឿងមិនចឹងបយូចាំអើមាត់ហើយរឿងចឹងសុំបយូមកអើមាត់ហើយតែគាត់អត់បយូអើមាត់ហើយតែគាត់ចោលអើមាត់ហើយលួចពីក្នុងការឡាយហ្នឹងឲ្យគាត់ណៃតែមានចោតខ្ញុំណៃអត់មានចោតទេហើយព្រឹកមិញទៀតព្រឹកមិញទៀតរឿងកូន2នាក់ថាកូនខ្ញុំប្រាប់ហើយណាខ្ញុំឲ្យបងឯងមកនៅបងឯងហ៊ានណាបងឯងមិនសុំខ្ញុំទេបងឯងកូនបងឯងណាមកសុំមកបងអ្នកកូនមិនស្រីបងអ្នកកូនស្រី2នាក់ណាហ៊ានណាស់តែអត់ឲ្យតែកូនអរៀនឲ្យយកកូនមកហើយខ្ញុំថាបងហ៊ានណាស់បងហ៊ានណាស់បងយើងភៅបងហ៊ានណាស់ពីថ្ងៃនេះគេឈប់ឲ្យកូនកូនបងមកណាឈប់បងបងប្រែគេប្រយ័ត្នណាសារអតិតឈប់ឲ្យកូនបងមកតាំងប្រចាំដល់អតិតអត់ឲ្យកូនបងមកដាច់ខាត់គឺអត់ឲ្យមកមួយថ្ងៃនឹងទេគឺឲ្យមកប្រចាំដល់អតិតឲ្យនៅនឹងហ្មងឲ្យនៅរងហើយបងឯងហ៊ានណាស់បងឯងបងចង្វើបងឯងដេកមើលបងស្មានខ្ញុំដឹងហើយឥឡូវគេមកជានៅមកចេញមកឆ្លើយណាខ្សែអើកកអមកបងឯងហ៊ានណាស់អើកកអមកក៏បាយទីសកត់អត់គេអើដែរបាយហ៊ានណាស់បាយហ៊ានណាស់បងឯងបាយហ៊ានណាស់ណាក្នុងកដកចោលអូនតេនយកទឹកគ្រប់មុខលុយបាយហ៊ានណាស់អើកកអមណាក៏បាយអាចចេញក្រៅដែរដល់សួរបងឯងបាយថាចេះជារបស់មិនឲ្យយើងដាក់ប្រហាញ់ហាញ់អួតអួតទៅព្រោះមនុស្សគាត់ថាគាត់បាក់បាយអនពាក់ហើយវាដូចវាល្អកទៅស្អាតកទៅគាត់ខ្សែកមកអើកកអមអត់មានលាវទេអាលាវមិនកដៅគាត់ច្រហលាវដែរកកអមវិញកកចេះគាត់ថាចេះអូយគាត់ល្បីខ្លាំងមែនបានទៅសារគេសួរគាត់គ្នាហើយគាត់ថាស្មានណាផោផោអាអូយនោះនោះគេអូយជូជិះគេមកអួតខ្ញុំហើយមិញគេអួតខ្ញុំខ្ញុំគាត់អត់ដាច់ទៅហូបបាយមិញគេថាយាយហើយថ្ងៃប្រពន្ធដើមខ្ញុំល្បីហ្នឹងណាអូយខ្ញុំបងជាគេមកជាគេមចឹងដែរបានតាសកោអយកពេញឡាយដែរឡាយនិយាយពីគាត់ថាដល់ពេលគាត់ការប្រប្រាស់វិញថាមេអើយអធិស្ឋានហោះខ្ញុំគេតែឲ្យបេះដូងទេអត់ទៅយកទៀតទេអូអត់ទេណាឡូសេណាសេណាសេជួលគេទេអត់ជួលទេអត់ទេគាត់រៀននិយាយតែខ្ញុំដឹងគាត់រៀននិយាយតែគាត់ទៅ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 អខ្ញុំជាហើយចាំអានោះវាលោតទីមកនោះណាខ្ញុំជាខ្ញុំជាហើយគាត់ពេលគាត់និយាយប៉ុណ្ណឹងមកច្បាស់ហ្នឹងវាចេញខុសខ្ញុំជួយហើយខ្ញុំជាប់ហើយអត់ដល់ណាសិយងពេកតិចស្រាប់ពេកអត់ទៅហើយណាណាមីស៊ីសរងណានេះមិនទេមួយដល់មីណាហើយមួយទៀតឥឡូវអាលេនមួយទៀតប្រលេនតែមិនអត់គាត់តែចេញសំភារបើមិនមិនអាលេនឲ្យមិនជិះពាក់គេវនកប៉ុណ្ណាហើយមិនជិះពាក់គេវនកគេអស់លេងទៅមិនអត់ជួយទេព្រោះមនុស្សអត់ទាន់នឹងច្រើននឹងចាញ់ទេខ្ចីលុយលេខាវ៉ាន់កោឲ្យជួយគេចាំដាច់មកយើងពេញនឹងទាំងអស់ចង់ដាក់ស្រែសកាត់ទាំងទឹកសងទាំងរោងស្អីគេនឹងកម្មវិធីឲ្យខ្ញុំខ្ចីមកឯកម្មវិធីឲ្យនឹងបើខ្ញុំឲ្យខ្ចីមិនទៅសងទាំងរោងណាសងទាំងរោងកោទាំងទឹកខ្ញុំលេបលេអីសហ៎តាមការសួរខ្ញុំថាអឺតាមឯងសួរមិនសួរមិនខ្ញុំកក់ហើយហីអឺមកទៀតកក់មែនអឺអុយថាក់មែនដែរកក់មែនកក់អុយជួយថាកក់ហើយជួយថាកក់មែនជួយរឿងលេងដល់បងស្អែកបងអូនចាំមើលអ្នកនាងថាលេងអាចឈ្នះ9ដុល្លារពីរៀលបានអត់ទី1ទី2សញ្ញុំអឺវីតាមីនសម្រោដល់កាកាហ្វេនេះ5ថ្ងៃស្រក់5គីឡូបើមិនយើងគាត់ស្រក់មែនគាត់ឈ្នះម៉ូតូអឺស្កូពីស្កូពី024 2មួយមួយគ្រឿងអូខេហើយកូនចៅមួយគឺនៅមានបន្តទៀតមែនប៉ុណ្ណឹងណាបន្តហែងដល់អស់អលីងឆាញ់ហ្មងដល់លោងហ្មងអាចឈប់អលោងអលោងអលោងមកជួយយកអលោងហ្នឹងយកតែប្រយ័ត្នក្រុមហ្នឹងអលោងវិញវិញទៅអស់ហ្នឹងយើងក៏ឈប់បានឈប់ហ្នឹងមានដឹងលាមើលណាបងឥឡូវបងចាំមកកដៅអត់ចាបងចាំមកកដៅអត់ចាសោះខ្ញុំប្រាប់ហើយបងចាំមកកដៅអត់ចាថ្ងៃហ្នឹងជូនកដៅហ្វេនហ្មងបងឥឡូវបងចាំមកកដៅអត់ចាចាំមកណាចាឥឡូវចាំមកកដៅអត់ចាតាអញ្ចឹងនេះទៅកាហ្វេកាកៅវីតាមីន3បុកហុកសម្លាឲ្យកដោ VIP យកអត់ចាកដោយ៉ាកដោយ៉ាយកអត់3បុកហុកសម្លា3ថ្ងៃស្រក់គីឡូដូរលុយវិញយកអត់ចា
ជូនកដោវាឲ្យភីទៀតលេខទូរស័ព្ទទីតាំងចូលពេកអាលៀងមុតលេថ្ងៃនេះដាក់ហ្មងស្អែកឈ្នះ10000អាលៀងឲ្យយកកៅលៀងលុបលេលៀងលេខដាក់ហ្មងសិនមួយថ្ងៃលៀងលៀងលេខដាក់ហ្មងសិនមួយថ្ងៃលៀងអើកដោអូរដងវិញជួយលោកមិនខ្ញុំសង្ស័យលោកលោកមិនមែនលោកមិនមែនតាមទូទៅទៅរបស់របស់មិនមកខ្លួននេះអូលោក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 កបលោកកបផាក់អស់ហ្នឹងតែអីក៏អត់ពេលលោកកបតែងសងដៃសងជើងលៀងលោកលែលៀងភ្លាមលៀងលឿនបេបងបងមកនេះបានមកកំប៉ុង30ព្រីស្ប៉ាស្បែកបញ្ឈប់មានកដោទៀតបីអេលែដល់ប្របាយបងណាមកអត់ដល់8 2 35បីអេលោកមិនយកអូឲ្យហ្មងឲ្យប៉ាឲ្យចាក់ព្រីហ្មងប៉ាចាក់ព្រីហ្មងដល់តែពេលលោកខំពេកហ្នឹងសឹងតែឲ្យគាត់ព្រីហ្មងទៅឲ្យគាត់ញ៉ាំផ្លែច្បាទៅបានអូយចាំធម្មតាបើយើងឲ្យមកដងខកអាចារ្យមកប្រអប់ដល់ប្របាយគាត់ថាបានឃើញយើងក៏ដឹងយើងងប់នេះខ្ញុំវិញខ្ញុំវិញនិយាយខ្ញុំនិយាយតែប៉ុណ្ណាវាយឲ្យងប់បើឲ្យហ្វេនហ្វ្រីទៅតែហ្វេនយកអត់យកទេព្រោះគាត់ថាបើយកហើយបាត់មុខយើងតែឯងគាត់យកទៅឯងមកប្រអប់គាត់ប្របាយចំណេញតិចតួចឲ្យដើម្បីឃើញមុខយើងឡាយរងហើយបានសើចនេះបានសើចនេះបានជ្រួញនេះបានតិចមកយើងនេះមកប្រអប់ដល់ព្រីទៅឲ្យគាត់ព្រីមកប្រអប់ទៅបើឲ្យគាត់ព្រីគាត់បាត់មុខយើងគាត់អត់សើចសួរទៅជីវិតគាត់មានន័យអត់អត់ន័យទេអញ្ចឹងគាត់ថាចំណេញតិចតួចយកចោះគេទៅធ្វើបន្តបន្តបន្តអញ្ចឹងទៅណាតាមតណ្ហាយទៅហើយសួរឲ្យព្រីគាត់យកក៏អត់យកទៅបើឯងមកក៏យកដែរគុំផងបើថាឲ្យឲ្យបាត់មុខមិនមានលើប្រយ័ត្នគាត់មិនយកទេឥឡូវគាត់អត់ដល់លុយប្រាក់ហ្មងក៏អត់ទេកូនកាលាយកចានេះលោកម៉ាលោកម៉ាមកប៉ះ18ហើយលោកចោលទៅមកប៉ះ18លោក215ទៅលោក215ទៅចាចាថាមកមីលោកគ្រប់មកចាបងមកប៉ះ18ឲ្យ215ទៅបងតាមកចង់បានកាហ្វេកាហ្វេមកកំប៉ុង22បងយកឈុត60ហ្មងហើយកដោបានកដោសេះ22ដោធំ60 63 60កាហ្វេកាកៅវីតាមីន3 60បីថ្ងៃសតដល់លុយវិញតាមកទៅតាមមកប៉ះ18 235តែនឹងការឡាយឥឡូវនេះបងណាមក2ត្រឹមតែ15ដុល្លារទេតាជូនបងហ្មងជូនបងហ្មង15ដុល្លារលឿនបងណាចាសម្រាប់អ្នកយកមកសុំដាក់លេខទូរស័ព្ទដើម្បីយើងកត់លេខរាប់ទុកហ្មងឲ្យប្រអប់បងណាមកឲ្យខ្ញុំឯងស្រីយកមកមីនមកមីនកាយវិការមើលយើងមិនបាញ់ខ្ញុំខ្ញុំសុំបញ្ជាក់ណាបងប្អូនអាលៀងឲ្យចេញអាលៀងអាលៀងអាលៀងឲ្យយកលេខឲ្យចេញអាលៀងទៅឲ្យទៅហូបចម្លាក់ចឹងឲ្យត្រៀមតលុយសងគេហ៎បងប្អូនណាខ្ញុំសុំបញ្ជាក់មកដងខលចែកបបិតតាប់ត្រឹមថ្ងៃត្បូងបងអត់មិនចិត្តសល់ប្រហែលស្លាប់យកមកវិញមកប្រអប់18ថ្ងៃនេះឲ្យបង2ប្រអប់15បងសុំសុំរាប់លេខយកណាបងមកប្រអប់18ខ្ញុំសុំបញ្ជាក់បងប្អូនខ្ញុំឲ្យបង2ប្រអប់15ដុល្លារសម្រាប់មកដងខ្ញុំបញ្ជាក់ថ្ងៃនឹងឈុតបបងមន់បងសម្លាញ់ណាឈុតលេខបងមន់ទាំងអស់មានកដោគ្រប់សែតហើយបងនិយាយពីឈុតសម្រាប់បងជឿខ្ញុំថាខ្ញុំស្រកចាប់បងប្រើខ្ញុំនិយាយមែនណាបងណាបងនិយាយពីឈុតសម្រាប់បងជឿថាខ្ញុំស្រកចាំបងប្រើមកដល់កន្លែងណាបងណា3 2 3 5អើចាំមកដល់កន្លែងណាបងណា3ថ្ងៃនេះ2 15ខ្ញុំជិះទៅកោឈុតនេះបងមកដល់បងណាបង15ទៅបងថែមកបងចេះចេះរ៉ាល់អ្វីចេះឈឺកោដែរកោចេះឈឺចេះឈឺដែរនេះឈុតនេះឈុត40ហើយឈុត60 60ដុល្លារខ្ញុំប្រាប់បងថាបើសិនជាបងយកទៅអត់ស្រកសុំបីមួយខាំបងកាន់អវ៉ាន់យកមកដល់លុយវិញឈុតនេះបងសម្លាញ់ណាបងជឿបងជឿថាតែខ្ញុំស្រកកឡោចាំបងប្រើ3ថ្ងៃស្រកបានមួយខាំតែខ្ញុំដល់លុយជូនបងរាយបាត់100ខ្មាស់ក៏អីមិនសុបអីស្រួលតាចាប៉ាបងដល់ណាប្រម៉ូសិនសម្រាប់ដូចម៉ាស់បងអត់មានពេលវេលាប្រម៉ូសិនសម្រាប់ដូចម៉ាស់ឯងមានតែថែមកដោជូនបងថែមកដោជូនបងហ្នឹងគឺពិសេសហើយបើឲ្យប្រម៉ូសិនដូចម៉ាស់គឺតើរួចទេបងបើនិយាយពីឈុតសម្រាប់បើថា3ថ្ងៃបងបើថា3ថ្ងៃបងស្រកអត់បានសុំបីមួយខាំបងកាន់លុយយកទៅវិញ100ដុល្លារថ្ងៃហ្នឹងខ្ញុំសេច
VIP កដោអាសេធំឲ្យបងទៀតហើយខ្ញុំសេចមិនអត់ទេខ្ញុំឡាយចម្រៀងឲ្យបានឃើញថងក្បាច់សម្រាប់បងប្អូនដែលគាត់ចង់បានឈុតសម្រស់បងប្អូនគេឡាយវិញទៅបងអូឆ្ងាយស្អីទៅថងក្បាច់ស្អីទៅថងក្បាច់ហ្នឹងឯងខ្ញុំចង់ឲ្យបងប្អូនសម្រាប់អ្នកយកសម្រស់ណាកាហ្វេកាកៅវីតាមីន3 60សម្រាប់ស្អីខ្ញុំឈ្នះម៉ូតូហើយខ្ញុំឡើងខ្លាំងណាស់ស្អីខ្ញុំធ្វើខ្លួនដើម្បីត្រៀមខ្ញុំទៅមិនបាច់និយាយច្រើននេះទាំងអីដែលប្លូជ្រះអស់មនុស្សជឿជាក់បងប្អូនមនុស្សជឿជាក់លើខ្លួនឯងមនុស្សចាប់ផ្ដើមជឿជាក់ខ្ញុំសូមបញ្ជាក់បងណាម៉ាមីសម្រក10ឈុតលេពងមាន់ដូម៉ាមីសម្រក10ឆាត់ឆាប់ហេកឆាត់ទៅហេកបងចាសម្រាប់ឈុតសម្រក់ខ្ញុំសូមនិយាយតាមមួយម៉ាត់ទេ3ថ្ងៃអត់រលងចែកខោខានរបស់ដុលលើខ្ញុំជូនកដោសេត VIP ឈុត60ដុល្លារបងញ៉ាំវីតាមីន1គ្រាប់មុនអាហារ15នាទីបន្ទាប់មកបងញ៉ាំកាហ្វេញ៉ាំពេលព្រលឹមឡើងបងចាបន្ទាប់មកបងញ៉ាំកាហ្វេចាយកឡើងហើយបងណាបងចង់ញ៉ាំអីញ៉ាំទៅបងចង់ញ៉ាំអីញ៉ាំទៅបងណាប៉ុន្តែមិនបាច់ចាប់តមទេញ៉ាំសម្រាប់បងមកមីមិនបាច់តមទេបន្ទាប់មកបងណាចាញ៉ាំកាកៅ3សភាព្រលឹមឡើងបងខ្ញុំតានាសូម3តាខ្លាញ់នឹងក្បាលពូមិនតិចអត់មានដែរបងអត់ទេអត់មានទេអូចេះអាណាគេតាបងប្អូនណាម៉ាក់ដងខលលេជែនមកប្រអប់15ទិញមកប្រអប់ខែមកប្រអប់បងណាបាទរាល់ដងរាល់ថ្ងៃគឺមកប្រអប់18 235បងណាបាទចាតាមព្រីសេវាទៅពីបាទអត់ជួយជួយជែកបងណាមកពីប្រអប់តម្លៃត្រឹមតែ15ដុល្លារមកប្រអប់18 235ថ្ងៃហ្នឹងពីប្រអប់15ដុល្លារយកអត់បងញ៉ងលែខ្លួនបងញ៉ងលែខ្លួន35បានប៉ុន្មានបងស្ដាប់ញ៉ងតែ30ទេបងយកមកពេកបងខ្ញុំសុំរាប់លេខណាបងណាបងខ្ញុំសុំលេខខ្លួនតែ30ដុល្លារទេថែមស្ប៉ាឲ្យខ្ញុំថែមកដោតែ VIP ឈុតធំឲ្យបងទៀតណាទីហ្មងទៅខ្ញុំសុំនិយាយចំពោះលេខខ្លួនថ្ងៃហ្នឹងលេខរបស់វាយកន្លះគីឡូ30ថែមស្ប៉ាបានកដោសេត VIP ទៀតបងខ្ញុំស្អាតជាងម៉ាមីទៀតខ្ញុំថាខ្ញុំមិនដែលចង់ធ្វើខ្លួនលក់ម៉ាច់បងខ្ញុំសុំបញ្ជាក់បងនេះនេះខ្ញុំឈុតដេកយប់របស់ខ្ញុំឯណាបងចាឈុតឯយប់របស់ខ្ញុំឯនេះចាចង់តែងកាហ្វេសម្រាប់ឃើញអត់អូនឯងនិយាយបងប្រាប់ហើយកាហ្វេនឹងកកែស្រក់3គីឡូហើយគិតម៉ាច់បងគិតម៉ាច់ស្រក់គីឡូស្រួលខ្លួនហ្នឹងឯងបងចាបងយ៉ាចាញ់បងញ៉ងហើយឃើញឯងទៅបាត់ឯងអូនឯងល្មមមាត់ណាអាគាត់នៅជួយឡាយមួយថ្ងៃចាញ់ញ៉ងពេលបានម៉ូតូរំភើបអត់ដល់ពេលអញ្ចឹងបាត់គាត់អាំងអាំងហើយបាត់គាត់តាំងសួររយមាត់អូនឯងនៅមិនស្ងៀមគាត់តែចេះតែបញ្ចុះបញ្ចុះចោលទៅអើយលែដល់ប្របាយខ្ញុំនិយាយយកមកពីបងប៉ាខ្ញុំសុំឲ្យប៉ៃប្រម៉ូតមក10ផ្លែទៀតបានឲ្យព្រោះអើយច្រើនខ្លាំងណាអញ្ចឹងអ្នកដែលមានបញ្ហារោលរមាស់10ផ្លែទៀតឲ្យបងរោលរមាស់ចេញកសៃក្រហមជាពិសេសហ្នឹងគឺមុខអាចរុយស្រួយកន្ទុយភ្នែកបងណាបាទយកមកដងយកទៅព្យាបាលយកទៅបាត់បងណាបាទដើម្បីប៉ុនលើស្បែកមុខដើម្បីបង្រួមរន្ធញើសបងណាបាទជាពិសេសធ្វើស្បែកមុខស្រលោងចាំបបាត់ស្រួយបបាត់ស្រួយចាំបានល្អខ្លាំងមែនទែនហើយសម្រាប់តម្លៃវិញយើងលក់រាល់ថ្ងៃរាល់ដងបងណាបាទមកប្រអប់18 35ព្រីចាំបងប៉ុន្តែក្នុងការឡាយឥឡូវនេះបងណាបាទពីប្រអប់តម្លៃត្រឹមតែ15ដុល្លារអូយបងខ្ញុំសុំ10លេខចុងក្រោយបងបងមើលលេខ2 4 6ផេកបង6ផេកណាអត់ដាក់ផេកសញ្ញងផងណាខ្ញុំបញ្ជាក់ដល់សញ្ញងទៅផុសវីដេអូហើយខ្ជិលដាក់ខ្ញុំបញ្ជាក់គ្រាន់តែម៉ាក់ដងប្រហែលថ្ងៃនោះប៊ូមមែនតែនដូចចៃបងព្រីម៉ាស់ល្អបាត់ណាបាទបាត់ម៉ាស់សន្លឹកណាបងស្មើនឹងបងម៉ាស់សាបញ្ចូលវីតាមីនទៅលើស្បែកមុខម្ដងបំបត្តិនៅភាពជឿជួនជួយស្បែកមុខភ្លឺមានសំណើមនៅលើមុខហើយគេថាបាត់រោលបាត់ក្រហមបងណាម៉ាស់ម៉ាស់សន្លឹកបើបាត់ទៅអត់ពេញចិត្តសល់ប្រហែលយកមកវិញមកប្រអប់18 235រាល់ដងថាគេបងថ្ងៃនឹងជូនបង215ដុល្លារសុំ10លេខចុងក្រោយ
លែដល់ប្រវាយបងណាចាដូចខ្ញុំបញ្ជាក់បងអញ្ចឹងបងមើលសាច់លែបងលៀប3ថ្ងៃអត់សអត់ផ្លែបងកាត់រវាន់ដោលុយចាមនុស្សយើងម្នាក់ម្នាក់ណែណាមិនចង់សណែណាមិនចង់ស្អាតចាបងយ៉ាស្អាតបងខ្ញុំចង់ស្អាតស្លៀករ៉ូបស្អាតណាស់បងញ៉ងអរគុណបងរ៉ូបម៉ាមីឲ្យចាចាយកម៉ាស់ពេកបងខ្ញុំសុំ9លេខចុងក្រោយដូចខ្ញុំបញ្ជាក់ណាស់ខ្ញុំរាប់លេខតែម្ដងព្រោះម៉ាស់ខ្ញុំអត់មានច្រើនទេម៉ាស់ដងម៉ាស់ប្រអប់18យក2 15បងស្ដាប់អត់ច្រឡំស្ដាប់អត់ច្រឡំស្អកកទៅពេលប្រឹងនិយាយវាឈឺដល់បាទពីបងប្រហែលត្រឹមតែ15ដុល្លារបងអត់ច្រឡំទេបងណាបាទទាំងដែលរាប់ដងរាប់ថ្ងៃគឺលក់ម៉ាស់ប្រអប់18 2 35ព្រីសេវាជូនបងបន្តែយុគនេះបងណាបាទថ្ងៃនេះពីប្រអប់តម្លៃត្រឹមតែ15ដុល្លារទេណាបាទនេះចំណេញហើយ UV លេបងមាត់អញអឺលីអើយលីបងលេបងមាត់លេយប់លេថ្ងៃស្រងខុសលេចិន UV ឈុតនេះ35ខ្ញុំថែមកដោជូនបងសេត VIP ទៀតសុំជូនកដោបង VIP ទៀតហើយបើបងយកចាក់10ឈុត209បានកដោ10ថ្ងៃហ្នឹងណាបងយក5ឈុត150បានកដោ5បងខ្ញុំបញ្ជាក់បងយកច្រើនបានកដោច្រើនសម្រាប់ថ្ងៃនេះយក100ឈុត200ឈុតសេចក្ដីបងតម្លៃកាន់តែទៀតបងឈុតនេះ35តែភាកច្រើនលេបងមាន់យើងដាក់ឈុត45ព្រីសេវាដឹកជូនបងឲ្យបានកដោធំទៀតឈុតនេះ45ដុល្លារលេយប់លេថ្ងៃសារ៉ូមខុលឡាជែន UV ការពារកម្ដៅថ្ងៃនិងហ្វូមលាងមុខបងសម្លាញ់បានពីរទៀតទៀត45ដុល្លារចាបងស្បែកមុខបងឡើងជាប់អាឡែស៊ីតាស័យក្រហមមុខស្ដើងមុខរោគទួលលមាស់ចាប្រើ3ថ្ងៃបងអត់ផ្លាយអត់ភ្លឺអត់កើស្បែកស្បែកអត់សស្បែកមុខអត់រលោងកាន់វ៉ាន់ដូលុយថែមកដោវាអាយភីហើយឈុតនេះព្រីសេវាដឹកទៀតបាទតោះអញ្ចឹងគ្រប់ផលិតផលរបស់ក្រុមហ៊ុនលើប្រយ័ត្នទាំងអស់បងណាបានមិនថាតបដោះខ្លួនឬក៏និយាយទៅគ្រប់មុខមានប្រម៉ូសិនថែមជូនហើយមានប្រម៉ូសិនមានកដោពិសេសលើថែមបងទៀតបងណាបាទដូចម៉ាស់អញ្ចឹងពីប្រអប់35លាក់មកដល់ត្រឹមតែ2ប្រអប់15ដុល្លារទេបងណាបាទដូចជូនបងព្រីមានតែថ្ងៃទេណាបាទមានអាយុទេចាសាប៊ូដុសខ្លួនគ្រាប់ស៊ីលីកាកាសាក្រាម1ដប15ដុល្លារបងស្ដាប់ឲ្យតន់1ដប15ចំណុះ500ម៉ាល់បងយក2 20យក2ដប20ដុល្លារខែមកដោសេត VIP ឲ្យបងទៀតចាជំរុះកោសិកាខ្មៅស្អាតក្រិនក្រើបបងណាកែងដៃខ្មៅភ្នែកគោក្រិនស្នាមបងសម្លាញ់